កំពុងរស់នៅជាមួយនឹងឪពុកម្ដាយក្មេកនៅឡើយបច្ចុប្បន្ននេះសពជនរងគ្រោះទៅបានសមត្ថកិច្ចធ្វើកសោះវិច័យរួចហើយប្រគល់ទៅឲ្យក្រុមគ្រួសារយកទៅធ្វើតាមប្រពៃណី